ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានសង្គមមួយក្រោមចំណងជើងថាលោកជំទាវហ៊ុនស៊ីណាតដាក់ចំថា លោករិយាបំពេញសង្គមស្នើសុំឲ្យសមត្ថកិច្ចចាត់វិធានការម្ដង ចាកកាលពីពេលកន្លងទៅនេះអ្នកនាងលើប្រិយាបានបង្ហោះនៅលើបណ្ដាញសង្គមដូចជានៅលើកម្មវិធី ដោយផ្ទាល់នៅផ្ទះនាងលោកប្រិយាប៉ុន្តែមិនរកឃើញថាមានបាត់បង់ទ្រព្យសម្បត្តិអ្វីឡើយហាក់មានការមិនសូវជាពេញចិត្តចំពោះទង្វើរបស់អ្នកលក់លេរូបនេះលោកជំទាវហ៊ុនស៊ីណាតបានបង្ហោះសារមួយដាក់ចំចំទៅឲ្យលោកប្រិយាថានាងនេះបំពេញសង្គមធ្វើឲ្យគេឯងខ្វល់តែរឿងគាត់រហូត អញ្ចឹងសូមសមត្ថកិច្ចចាត់វិធានការលើនាងនេះម្ដងមើលពីព្រោះខ្ញុំដើរមានអ្នកជេរសមត្ថកិច្ចខេតកណ្ដាលថារបបចោលលួចរបស់ស្ត្រីម្នាក់នេះស្រីនេះហ៊ានលាយព័ត៌មានមិនពិតនាំឲ្យមហាជនមានការយល់ច្រឡំលើសមត្ថកិច្ចថាអសមត្ថភាពការពារសន្តិសុខជូនរាស្ត្រមិនបាន ចា៎ខាងក្រោមនេះជារបាយការណ៍របស់ស្នងការនគរបាលខេត្តកណ្ដាលករណីអំពើលួចហេតុការណ៍ថ្ងៃទី 2 ខែ 8 ឆ្នាំ 2020 វេលាម៉ោង 11 នាទីនៅចំណុចផ្ទះជនរងគ្រោះស្ថិតក្នុងភូមិព្រែកតាពៅសង្កាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាល ជនរងគ្រោះម្នាក់ឈ្មោះសេងស្រីរតន៍ភេទស្រីអាយុ35ឆ្នាំទីលំនៅកន្លែងកើតហេតុខាងលើមុខរបរលក់លេជនសង្ស័យមិនស្គាល់អត្តសញ្ញាណកិច្ចខ្លួនសម្ភារៈបាត់បង់ទូដៃតូចទទេគ្មានលុយវត្ថុតាងចាប់យកគ្មាន សភាពនៃរឿងហេតុកាលពីថ្ងៃទី1ខែសីហាឆ្នាំ2020វេលាម៉ោង10:00ចា៎10:00នាទីជនរងគ្រោះនិងក្រុមគ្រួសារព្រមទាំងបុគ្គលិកលក់លេទាំងអស់បានចេញពីផ្ទះទៅលេងខេត្តកំពតដោយបានបិទបារ៉ាតភ្លើងបិទទ្វារបង្អួចផ្ទះជន់ក្រោមទាំងអស់ចំណែកជន់ទី1វិញបានបិទទ្វារតែភ្លេចចាក់សោ រួចហើយបានធ្វើដំណើរចេញទៅផ្ទះទាំងអស់គ្នាចាលុះដល់ថ្ងៃទី 2 ខែឆ្នាំដដែលវេលាម៉ោង 11 ថ្ងៃត្រង់ពេលជនរងគ្រោះត្រឡប់មកដល់ផ្ទះវិញទើបដឹងថាមានចោរឡើងចូលលួចទូដែកតូចគ្មានដាក់លុយអស់ មួយចំណែកឯទូដែកអាធំត្រូវបានចោរលើកមកដាក់នៅសម្យាបខាងមុខ ក្រៅពីនេះពុំមានបាត់បង់អ្វីទៀតឡើយទើបរីកាជូនសមត្ថកិច្ចដើម្បីចោះពិនិត្យកន្លែងកើតហេតុនិងជួយស្រាវជ្រាវរោគមុខសញ្ញាជោគមុខផ្ដន់ទីតូចតាមច្បាប់ចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាបើសិនជាការបកស្រាយព័ត៌មានរបស់អ្នកខ្ញុំមានការលើសលួចខ្វះខាតសូមខន្តីអធិស្ឋានផង ចាអញ្ចឹងតាក់ទងនឹងអត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា